ok sẽ sang năng kia cho chúng mình ngày mấy năng không chừng này tivi để bạn mấy ngày hay mấy cái này nhưng miền nọt phổ thai miền bạt dù làm mình đừng bạt màn ngày thì miền màn ngày đó cứ phải hai chừng mặc hai đắng bài lịch bạt đấy để thế này này nhưng mà lợi như là chụp puti muốn là chụp puti pi sầm cái sầm rai được bây giờ này chẳng năng phần tay món năng những chỗ đã xây hướng những quả bay vô là làm sao này đường chỉ muốn sanรื่องนี้คือจอเปียป้อนหนังการสำหรับเทียนกองเกตโยสานได้ที่จะจอโอเมก้าให้เอาพวกรบก็ตระบาดบันเดินเช่นคลาจิเนบรมันตามประเภทรบกวดเลยนี่จะบดแต่กำปงรถคือจิการเปิดรบสานได้ตระบานจุ่มรุนดอยได้ออกสังคมนองการสไปโรเอาพวกรบกวดหนังสไปโรกาปัดเนื้อปีกรอยกากบดมวยสัตว์ตัวได้จะจอบันวีขนี้นั่นหนูหรือดังกับให้ฟงจะจอกับบ้านเพื่อเอาสัตว์ตังมูสถัดขนมกรุธนะประจันอาติเตปเตอร์แต่ดัชบับโดยทั่วอ้อยกินเจาะโยพร้อมจมปัวสันทิสัญญาสันติเพียบโดยห้ามคอดจะเจาะกับอ้อยวีเนียตัววิ่งตัวหมอกกินเจาะเพียชนามันชอบแกงตั้งปีเปนุหมอกปันใต้การวีตับเนียคือมันได้บรรชบลงลอยไอ้เรื่องนี้วิหะใบโดยเฉียสันติเพียบไอ้หนักด้วยหรือล้มขนมเหยะเป้นามวยให้ยังบ้านแต่ทำเคยท่าบรอมันเนี่ยกับปงแต่ได้สลับในกันดาพะเลาได้ยังมันดังท่ามีถึงไอ้การล่างหนูเตให้ยังเคยท่าตัวผอบยังกับปงแต่รถเก็บเปียบอยยังโดยสไลด์ห้าจุดน้อยบันดาcứ bà hai chỉ tua phở bò nó cứ thở ban ca cho bật chăn cho bờ cằn nhỉ hay dân con mình đang thầm nghe đang ai cả đang đấy phổ tha tua phở dân rốt sốt sốt sẽ tại bật luôn tàu say hơn cả ban cạn đó cả lại môi để mưa tới chầm lại khang mền tán ở chế đây chỉ vẹn ở thom sky mùi chăng à hay tua phở dânกับbạn bao này máu của khơi thắc hơn anh ngọc vong tại cho bạn cái chop chầm non chop chồng bạn thầu ấy ta tay các bạn lơ sờ lê bờ đầm nè các bạn gì tha tìm pot đẹp nhẹ hay ta ngoàiตัวพอบอยนั่นคือทางพยาบาลแต่ก็ชี้ยิ้มไปแฮะดำไปปิดได้จงบะได้แผลไอ้บอลนั่นคือดอนเล่นกว่าเราจะอย่างถ้าตัวพอสะอาดสะฮาวการสำหรับโฮท้องบ่มใบกิ๊กปรองเปรี้ยหรือบอสวูแคนหรือวูแคลนสมาชิกไซฟ์พอผมมาไงนั่นคือซาพลิกคลางเต้นส่งไปชั่วโมงมาใครกันยงพลิกเด้ปุ๊กแกนั่งมันอ้อยเนี่ยบ้านหุยครัวเนี่ยเปิดซึ่งบอกขยมบ้านจริงปีเนี้ยที่แม่นานมันเนี่ยดังทางขยมบานโยโฮท้องจริงไปเนี่ยดิซาคริสโตเฟอร์ชาโดโซเวอร์แคลนอัลฟาโอ้ my god English เมียนจิกาแกวิซาอังเลยไปอะไรจะชัวร์อะไรจงใจเดียววิโอก็ร้อนดัดอัฐาตัวพอเย็นแต่บอกแล้วคือสกอตท่าบอลนั่นคือจีน่าเกให้ย้ำกองตอนแผ่นในคลิปได้ผลยมัดดังได้นี่จีเวอร์ดรังม้วนขยมมันอะไรเงี้ยเอาพาราโมสระบอกก็ระเงียยังไงไม่เต้ระเงียจมูกขยมนึกเต้ไม่ช่างอะไรเมื่อครูนไอเต่าขยมจีนน้ำมันสำคัญเตะเอาไว้เตอร์จะปัญหาเลยนี่ในโครงประสาทนี้ขยมจีอัลฟาแต่มันเนี่ยกดแดนเนอร์ที่นี่แวะนี่ก็เรียงเฮียงสไปจุดปั๊มเตยเฉินไปจังเตยนางขยกลัวแต่เมื่อดอยเงียบงัดกับอันน้ำเมื่อเคยนะให้มือเตะนั่งกลมอย่างมันเนี่ยไอประหยัดมีนกาพรจะลอมน้ำมุยขนมเปลนี้บนโต๊ะมาอัลฟานั่งกบบานหยดได้นั่งจะจบบอมปะ what the fuck ไงเขาทำไมตัวพอบยังเกือบชี้ยิ้มไปเหี้ยกับอ้อยนี่ฮะอัดการีเยอะทางในเวียมเซอร์เจนเจยนางขณีให้ไปตอบมันตัวพอบยังกับบันเจงสักไปตะมนมวยอีจังนั่นคือทางไปเอาไปหาจิมเมนไอจอบเตะตองแต่ฟ้าฟ้าบยังก็มีการเหยียบอายอย่างขลังก้อยกับมาเดินลงนักการปีกมาระเพียบคือกวาดบันเคยจมูกนังตัวพอบยังนั่นคือดูเชียวมีรองเท้าอัดโยลใส่หัวมันแผ่ยังอัดโยลขลังไปหาจีอาฟ้าบยังนั่นคือบ้านเคยตัวพอบยังนั่นไปหาจีสลับปุกบอกกวาดอีจังนะตัวพอบยังมีการคังเหมือนเดิมมันจำโยก็ท่าจับสบายกอแกยอกมองเกี่ยมจะดักด้วยอับเปะเซนสาวจังจะปัดกอแกให้ใส่กำหอกดักแกดิน่ะcứใส่ได้เอาหลังคลั่งยืมตัวพอยังคืออัดโยเลยท่าไหนแกเธอกวาดได้จะจริงพิธีของสมบัติเดินตีไม่กวาดสกัวเนี่ยมาให้จะล้อมมันนึกให้เราทราบแต่เนี่ยมันมอสมอาร์ตขยมไอเรากาปัดโดยครูนไอจีนิกเวียนางมีนปัญหาติ่งตัวเลยเนี่ยตาเนี่ยกับปงยีพีไอนางอัดโยเลยคลันโปรโมรบอลเนี่ยคือปัจจัยออกครั้งไงเฮ้ไอ้เรื่องนี้ขยมนางดีจมูกเนี่ยให้ไปต้มมาอาฟ้าบอยันปบัวตัวอ่องบอยันเราซีสไปจุดบัลเตแต่ละตัวพอบอยันก็จะซีสบายตื่นให้อับแปะแล้วมันจะแบบคำcái điện từ thà ôi tôi xí ở bàn lôi anh đã chỉnh tìm cho người ta hướng đến tua ăn nhẹ sách khởi thớt mà nhẹ sách mà tua ra thì chất chuột thì lấy ăn nhẹ như từ đây tôi phải tôi chỉ cam bơm bẹt luôn hột cây mấy cái hột mà hủi đây cho người chăng riêng cay mà star chia nơi ta thở xí spy một kia đây
Say hàng các bạn cắt đó cầm mà phiềnរបស់សានរបស់យើងគឺពោពេញដោយភាពបាក់លំបឿនគឺថាគាត់យំរាល់ថ្ងៃហើយបានគេវាតបមើងងាយយរួមគឺវេទនាមែនតើហើយក៏ចេញវ៉ាតាមុនដល់ងងឹតខ្មៅងងឹតក្រហមលេតិចតួចហ្នឹងចេញមកគឺថាធ្វើឲ្យតួអាប៉ែនេះគឺភ្ញាក់ផ្អើលខាងមែនតើនោះគឺជាកម្លាំងវេទមន្តងងឹតរបស់កាន់ក្រែលដែលសំបីតែកម្លាំងផ្លូវចិត្តរបស់ខ្ញុំក៏មិនអាចប៉ះវាបានដែរបន្ទាប់ពីស៊ីស្វ័យរួចរាល់គឺថាតួរបស់យើងក៏បាននិយាយថាពួកគេបានបង្វែររឿងដ៏ឈួតឆ្កួតដើម្បីបិទការចងចាំរបស់គាត់មើលទៅដូចជាខ្ញុំយឺតនិងសឹកថេររយៈពេលវែងព្រះច័ន្ទដែលបាយមិនគឺជាពណ៌ក្រហមឥឡូវបានផ្លាស់ប្ដូរជាសភាពធម្មតាវិញតួរបស់យើងបានក្រោកឡើងហើយសំណាងខ្លាំងគាត់បានឲ្យអ្នកយាមគាត់ចេញដោយទុកឲ្យខ្ញុំនៅម្នាក់ឯងនេះគឺជាឱកាសមួយដែលតួរបស់យើងគឺអាចរត់បានហើយអញ្ចឹងគាត់ក៏បានប្រើកញ្ញារបស់គាត់នឹងខ្វាច់អាដែកនឹងឲ្យយ៉ាស់ខ្ទេចទៅបន្ទាប់មកក៏រៀបចំខ្លួនដើម្បីរត់គេចហើយប្រាសាទនេះហាក់មើលទៅដូចជាខ្ពស់ប៉ុន្តែក្នុងនាមជាចចកការរត់គេចគឺជានំខេកមួយមិនចាំពេលយូរដាក់មេប្រែនទៅធ្វើអីទៀតពោះការចាក់ចេញរបស់អូមេហ្គារបស់យើងគឺបានតែត្រឹមអាហ្វាយើងមើលពីចម្ងាយគឺមិនប្រកាច់ដេញតាមទេណាគឺគាត់រត់មកហៅហាត់តោដែលត្រូវបានបិសាចហ្នឹងគឺវាប្រហាហាត់តមិនតែខ្ញុំខ្ជិលហាខ្ញុំហៅហាត់តោទៅទោះផលរបស់យើងគឺរត់បន្តទៅដើម្បីទៅរកអ្នកជួយអីចឹងណាប៉ុន្តែពេលនោះដូចជាមានណាគេម្នាក់នៅខាងក្រៅនោះខាងក្រោយនោះខាងស្ដាំនោះយើងបានស្វែងរកគ្រប់ទីកន្លែងតើពួកគេបាត់តាណាហើយលោកម្ចាស់នឹងឈាមនៅទីនេះ Yes នោះគឺជាលេខាធិការតាហេខ្ញុំនៅទីនេះមកលឿនមកអូមានសលេងនៅទីនោះអូសួស្ដីជម្រាបសួរលោកលេខាធិការហំតំនឹងខ្ញុំបានបាយគ្នានៅពេលដែលកំពុងបំពេញបេសកកម្មហើយយើងត្រូវបានគេវាយប្រហារក៏ស្រាប់តែអាប៉ែហ្នឹងក៏បានឲ្យគេនឹងចាប់តួរបស់យើងទៅដោយថាតួយើងហ្នឹងគឺជាធាតុកោចាមានសំណាងអាប៉ែហ្នឹងមួយសិនអាប៉ែហ្នឹងគឺមានឈ្មោះថា Caris ដែលគឺជាលេខាធិការនៃ Laser Woods Clan ជុំខ្ញុំជាឃាតករ John ប្តីរបស់មេនិងកូនប្រុសរបស់គាត់ដែលមានឈ្មោះថាសាណេនឹងគឺជាតួអង្គរបស់យើងដំបូងខ្ញុំមានច្រឡំហៅសាណាទៀតបានរៀបចំផែនការសម្រាប់ហូតនដែលជាអនុសេនីយ៍អាចរបស់ឆ្មាំងយរឪពុករបស់សាណេគឺបានរត់គេចពីការដាក់ទោសចំណែកតួរបស់យើងគឺត្រូវបានគេចាប់ទៅហើយបន្ទាប់មកអប៉ែហ្នឹងក៏បានឲ្យគេនឹងនាំសាណេរបស់យើងហ្នឹងគឺទៅ Laser Cosel ដើម្បីរងចាំការសម្រេចចិត្តរបស់ប្រធានវាមិនមែនជាខ្ញុំនិងឪពុករបស់ខ្ញុំដែលសម្លាប់ហ៊ុនតនទេលោកកំពុងតែកុហកខ្ញុំឆាប់ដោះលែងខ្ញុំទៅសៃហឹងក៏បានកាត់នៅក្នុងគុកងងឹតអាងឹតដាណាទេឡើងភ្លឺចេះនេះចេះតែនិយាយតែហ្មងតែសាណេរបស់យើងគឺត្រូវបានគេចង់ចំណងហើយអាប៉ែហ្នឹងក៏បានឲ្យសាណេរបស់យើងគឺសារភាពការពិតមកហើយសាណេរបស់យើងក៏បានសួរថាតើអ្នកចង់ឲ្យខ្ញុំសារភាពមែនមិនមែនជាឱកាសទេអូតើអ្នកជាមនុស្សរឹងរូសមែនទេអ្នកហ៊ានមើលងាយខ្ញុំផងតើនឹងមានរឿងអ្វីកើតឡើងអ្នកគ្រាន់តែប្រសើរឡើងសម្រាប់ខ្ញុំហ្មងទៅឬខ្ញុំស្បត់ថានឹងសងសឹកបន្ទាប់មកខ្ញុំនឹងសម្លាប់អ្នកឥឡូវនេះដើម្បីរក្សាសុវត្ថិភាពនៅពេលក្រោយកំពុងតែរៀបសម្លេះទូប្រុសយើងហើយក៏ស្អាតតែមានបរិសម្នាក់ស្អីហៅអាប៉ែហ្នឹងខ្ញុំសូមណែនាំអ្នកកុំតន់អាចសម្លាប់គាត់អីចឹងបរិសម្នាក់នេះគឺមានឈ្មោះថា Rhys Albert ដែលជាសាច់ញាតិយ៉ាងជិតស្និទ្ធរបស់ប្រធាន Very នៃត្រកូល Laser Woods Clan ប្រធាន Airy មិនទាន់លែងលះជាមួយនឹង John នៅឡើយទេដូច្នេះសាណេគឺនៅតែជាចៅវាយនាយនៃកញ្ចក់របស់យើងជាផ្លូវការលោកគ្រូវ័យក្មេងគាត់មិនសមនឹងឈ្មោះមួយនេះទេអ្នកគ្រាន់តែជាសាច់ញាតិចៃដន្យរបស់ប្រធានប៉ុណ្ណោះតើអ្វីផ្ដល់ឲ្យអ្នកនៅសិទ្ធក្នុងការគ្រប់គ្រងតើនេះផ្ដល់ឲ្យខ្ញុំនៅសិទ្ធគ្រប់គ្រាន់ដែរឬទេតាមដីការបស់ប្រធាន Airy នោះសាណេជាជនជាប់ចោទដែលត្រូវនៅការត្រួតត្រារបស់គ្រូពេទ្យលោក Caris ត្រូវទៅរាយការណ៍នៅប្រាសាទភ្លាមសម្រាប់ការជួបប្រជុំគ្នាចំពោះហេតុការណ៍ដែលលោក John បានរត់គេចខ្ញុំឃើញចឹងពាក្យចាមបុរាណទាំងអស់នោះគឺនៅជាប់គាំងជាមួយនឹងក្មេងប្រុសឬខ្ញុំឆ្ងល់ថាតើអ្នកអាចមើលខ្នងរបស់គាត់នៅក្នុងមួយវិនាទីនៃមួយថ្ងៃបានទេប្រសើរជាងកុំឲ្យខ្ញុំ Caris មើលមាត់របស់អ្នកនិងកាប់កិរិយារបស់អ្នកផងតើអ្នកពិតជាចង់កាន់ដើរបាក់នឹងមែនទេអ្នកក៏ពិតជាស្គួតហើយអញ្ចឹងខ្ញុំប្រាប់អ្នកហើយបើមិនដូច្នេះទេខ្ញុំមិនអាចសន្យាថាអ្នកគ្រាន់តែជាអ្នករងចាំទេអញ្ចឹងសាច់រឿងក៏ចូលទៅធំហ្នឹងក្នុង chapter ទី1និង chapter ទី2ហើយចំពោះរឿងចាស់ៗដែលនៅក្នុង channel ទី1មាននឹងធ្វើបន្តនៅក្នុង channel ទី2អញ្ចឹងណាហើយប្រហែលវីដេអូក្រោយគឺចេញរឿងមនោសញ្ចេតនារវាងអ្នករីឆ្កាយអញ្ចឹងណាមួយគ្នាយើងចូលចិត្តមើលរឿងខ្លាំងមែនទេអញ្ចឹងអត់មានធ្វើឲ្យមុនចាស់ហើយអត់មានក៏ចង់មើលរឿងនឹងផងដែរហាហាចឹងអត់មានអីទៀតទេអញ្ចឹងអរគុណអ្នកគ្នាសង្កេតទស្សនាយើងនឹងជួបគ្នាជាមួយនឹងវីដេអូក្រោយបាយបាយ
ជូនពរសម្រាប់ល្អម៉ាក់